Hello ថ្ងៃនេះខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើមីស្ប៉ាហ្គាទីឬក៏មីអ៊ីតាលីរសជាតិសាច់គោបែបខ្មែរដំបូងគឺយើងដាំទឹកឲ្យពុះហើយដាក់អំបិលចូលមួយជីបហើយដាក់មីអ៊ីតាលីយើងស្ងោរវាចោល10នាទីទៅ15នាទីបន្ទាប់មកយើងមករៀបចំជាមួយនឹងគ្រឿងផ្សំដែលយើងត្រូវយកទៅធ្វើសោសរបស់វាគឺមានខ្ទឹមបារាំងសម្រាប់ខ្ទឹមបារាំងនេះបងប្អូនចង់ដាក់មួយក៏បានដាក់តែពាក់កណ្ដាលដូចខ្ញុំក៏បានដែរហើយសម្រាប់ខ្ទឹមបារាំងនោះបងប្អូនចង់ច្រាំឲ្យម៉ត់ក៏បានហាន់ដុំដុំដូចខ្ញុំក៏បានឬក៏ចង់ slice ធំធំក៏បានដែរសម្រាប់ប៉េងប៉ោះខ្ញុំប្រើ2ផ្លែមួយផ្លែតូចមួយផ្លែធំហើយប៉េងប៉ោះហ្នឹងបើសិនជាបងប្អូនចូលចិត្តរៀងជូរដាក់ឲ្យច្រើនដូចខ្ញុំអញ្ចឹងទៅតែបើសិនជាអត់សូវចូលចិត្តជូរទេបងប្អូនដាក់តែមួយផ្លែទៅបានហើយហើយសម្រាប់ប៉េងប៉ោះហ្នឹងបងប្អូនត្រូវហាន់វាទូចទូចឬក៏មួយទៀតបងប្អូនអាចយកវាទៅដាក់នៅម៉ាស៊ីនកិនកិនឲ្យម៉ត់ដូចខ្ញុំក៏បានដែរចំណែកឯផ្នែកសាច់គឺខ្ញុំប្រើជាមួយនឹងសាច់គោហើយសាច់គោហ្នឹងគឺខ្ញុំយកផ្នែកសាច់សុទ្ធហើយយើងយកវាទៅចិញ្ច្រាំឲ្យម៉ត់ដូចគ្នាគ្រឿងផ្សំយើងរៀបរួចរាល់ហើយងាកមកមើលមីរបស់យើងវិញក៏ឆ្អិនដែរអញ្ចឹងបើបងប្អូនអឺចង់ដឹងថាមីនឹងឆ្អិនប៉ុណ្ណាបងប្អូនមើលតែវាប្រែសម្បុរឡើងសយើងមីយើងឆ្អិនហើយត្រង់មីចេះយើងចាប់ផ្ដើមមកឆាដំបូងគឺយើងដាក់ខ្លាញ់ចូលហើយដាក់ជាមួយនឹងខ្ទឹមបារាំងយើងចូលពេលដែលយើងលីងខ្ទឹមបារាំងយើងនឹងឡើងឈ្ងុយឡើងក្រៀមល្អហើយចាប់ដាក់ជាមួយនឹងប៉េងប៉ោះហើយសម្រាប់មុខម្ហូបមួយនេះបងប្អូនមិនបាច់ប្រើវៃឆាប្រើអីទេប្រើតែចង្កឹះនឹងមួយទៅបានតែកុំឲ្យពិបាកលាងច្រើនបន្ទាប់ពីឆាប៉េងប៉ោះមើលមកតែឆ្អិនហើយគឺយើងដាក់សាច់គោយើងនឹងចូលទៅយើងបំបែកសាច់វាឲ្យបែកចេញពីគ្នាទៅកុំឲ្យវាដុំដុំតែពិតនេះបើសិនយើងប្រើវែកប្រហែលជាលឿនហើយវាម៉ត់ល្អទៀតតែខ្ញុំអត់ចង់ប្រឡាក់វែកខ្ជិលលាងហ៎ចឹងប្រើតែចង្កឹះហ្នឹងទៅបានហើយពេលដែលឆានេះបងប្អូនខ្ញុំអត់មានបានដាក់ទឹកទេទឹកហ្នឹងគឺវាចេញមកពីសាច់ពីបន្លែដាក់ជាមួយនឹងគ្រឿងផ្សំរបស់យើងមានដូចជាប្រេងខ្យងទឹកត្រីទឹកត្រីហ្នឹងដាក់តាមបន្តិចបានហើយបងប្អូនហើយជាមួយនឹងស្ករត្នោតរបស់ខ្មែរយើងឲ្យសមជាមួយនឹងឈ្មោះមុខម្ហូបយើងស្ប៉ាហ្គាទីរសជាតិខ្មែរយើងត្រូវតែប្រើគ្រឿងខ្មែរយើងដាក់ទឹកប៉េងប៉ោះចុះហើយទឹកប៉េងប៉ោះហ្នឹងខ្ញុំដាក់តាមបន្តិចទេព្រោះអីដោយសារតែខ្ញុំប្រើជាមួយនឹងផ្លែប៉េងប៉ោះស្រស់ច្រើនណាចឹងវាចេញជាតិជូរចេញពីប៉េងប៉ោះស្រស់ហើយចឹងខ្ញុំដាក់ទឹកប៉េងប៉ោះតែបន្តិចគេហើយខ្ញុំភ្លក់ទៅរៀងស្ទើរប្រៃខ្ញុំថែមជាមួយនឹងម្សៅស៊ុបមាន់បន្តិចចុះពេលដែលយើងភ្លក់ទៅថារសជាតិល្មមហើយគឺយើងចាក់សាច់មីយើងនឹងឆាត្រឡប់ត្រឡប់ត្រឡប់ជាមួយនឹងគ្រឿងឆាយើងនឹងទៅគឺឆ្អិនរួចរាល់ហើយរសជាតិមួយនេះហាសម្រាប់កូនក្មេងមនុស្សធំអីគឺញ៉ាំបានទាំងអស់រសជាតិនឹងគឺឆ្ងាញ់ហើយបើបងប្អូនដែលធ្លាប់តែញ៉ាំមីអ៊ីតាលីនៅតាមហាងអត់សូវចូលចិត្តចេះរសជាតិរបស់គេបងប្អូនអាចសាកធ្វើ style បែបខ្មែរយើងចេះខ្ញុំទៅនេះឲ្យគឺឆ្ងាញ់ហើយញ៉ាំអត់តលាន់ទេបើមិនជឿនេះខ្ញុំឲ្យមើលខ្ញុំមិនមែនចេះតែថតហើយចាក់ចោលណាគឺថតហើយញ៉ាំហ្មងនេះ។